សួស្តីមិត្តភក្តិនៅក្នុង Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសំណួរមួយចង់សួរទៅអ្នកដែលគាំទ្រគណៈបព្វជិជនពួកជាទូទៅពួកដឹកគាំទ្រគណៈបព្វជិជនគឺគេមានហេតុផល2ដើម្បីមកការពារមេដឹកនាំរបស់គេហេតុផលទី1គឺ7មករាគុណម្លាញ់7មករាហេតុផលទី2គឺការអភិវឌ្ឍការរីកពេញទីក្រុងភ្លើងពណ៌វិឡា iPad iPhone នាំចូលមកពីប្រទេសក្រៅប្រងព្រឹត្តអសការនាំដោយឆ្លៀសវៃរបស់សម្ដេចយុគខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនមែនអ្នកគ្រប់គ្រងគណៈបកណាទេខ្ញុំជាអ្នកស្រឡាញ់ប្រជាធិបតេយ្យស្រឡាញ់យុត្តិធម៌ហើយចង់ឃើញប្រទេសកម្ពុជាមានការរីកចម្រើនយ៉ាងពិតប្រាកដមានយុត្តិធម៌សង្គមមានសិលធម៌សង្គមឥឡូវនេះពួកអ្នកគាំទ្រគណៈបព្វជិជននឹងគេចាប់ដើមមិនត្រឹមវ័យប្រហែលអ្នកក្នុងស្រុកទេគឺវ័យប្រហែលអ្នកក្រៅស្រុកថាពួកក្រៅស្រុកជាពួករត់ចោលស្រុកក្រលហេមលហាមតិចសមិនដឹងអីយ៉ាងចេះតិចរដ្ឋាភិបាលខ្ញុំរស់នៅស្រុកខ្មែររហូតដល់អាយុ26ឆ្នាំហើយរាល់ថ្ងៃនេះជានៅប្រទេសកាណាដាខ្ញុំមានរត់ចោលស្រុកទេគឺខ្ញុំមកធ្វើការដោយសារហេតុផលសេដ្ឋកិច្ចដោយសារហេតុផលស្រុកខ្មែរគ្មានការងារធ្វើរដ្ឋាភិបាលខ្មែរគ្មានសមត្ថភាពរកការងារឲ្យខ្ញុំធ្វើថ្ងៃនេះខ្ញុំមានសំណួរចង់សួរទៅអ្នកគាំទ្រគណៈបព្វជិជនទាំងអស់មិនមែនត្រឹមតែលោកខាន់ច័ន្ទសុផលមួយសំណួរខ្ញុំនោះគឺថាតើដែលលោកឯងថាការនាំចូលនៅគ្រឿងតិចណូឡូជីពីបណ្ដាប្រទេសផ្សេងៗមកក្នុងប្រទេសកម្ពុជាហ្នឹងខ្ញុំសួរថាតើមនុស្សប្រមាណ10,000អ្នកនៅស្រុកខ្មែរមានលទ្ធភាពប្រើប្រាស់គ្រឿងតិចណូឡូជីទាំងអស់ហ្នឹងមនុស្សប្រមាណ10,000អ្នកមានសម្រាប់លទ្ធភាពចូលទៅ spa ចូលទៅ steam ដោយលោកឯងកំពុងធ្វើឥឡូវហ្នឹងតើមនុស្សប្រមាណអ្នកមានលុយទិញឡានជិះទំនើបដោយលោកឯងមនុស្សប្រមាណ10,000គ្រួសារមានផ្ទះនៅល្អដោយលោកឯងខ្ញុំសូមជម្រាបថា GDP ក្នុងប្រជាជនខ្មែរម្នាក់ឆ្នាំ2012មានចំនួនត្រឹមតែ940ដុល្លារជាងក្នុងម្នាក់ដូច្នេះ940ដុល្លារហ្នឹងទិញ iPad 64 GB ហ្នឹងតែមួយហ្នឹងអស់បាត់ហើយហើយ GDP 940ដុល្លារហ្នឹងក៏អត់ឆ្លុះបញ្ចាំងអំពីទិដ្ឋភាពទូទៅរបស់ប្រជាជនខ្មែរដែលរស់នៅក្រោមតនិភាពក្រីក្រដែរលោកខាន់ច័ន្ទសុផលឯងធ្វើការនៅនាយកដ្ឋានអង្គរាជខ្ញុំចង់សួរលោកឯងប្រាក់ខែប៉ុន្មានបានជាលោកឯងមានលទ្ធភាពមានឡានទំនើបជិះមានផ្ទះវិឡានៅក្នុងពេលជាមួយគ្នាដែលក្នុងពេលជាមួយគ្នានឹងទីហ៊ានខ្មែរនៅភូមិណែនអត់មានស្បែកជើងពាក់អត់មានអាវពាក់សមរម្យតែលោកឯងនៅនាយកដ្ឋានអង្គរៈមានដូចចរិតរឹកពីដូចមហាសេដ្ឋីតាមខ្ញុំស្មានលោកឯងបើសិនជាមិនចាប់ដីលក់ទេក៏រត់ការដូសេបានលុយពីការរត់ការខុសច្បាប់បានលុយពីកាប់ព្រៃឈើយោmaybe ជួញគ្រឿងញៀន or maybe លក់តំណែងបើមិនមែនធ្វើអំពើខុសច្បាប់ទាំងអស់ហ្នឹងទេប្រាក់ខែលោកឯងមួយឆ្នាំទិញអាយផានបានមួយផងកុំមើងងាយអ្នកនៅក្រៅស្រុកពេក